លេងមិនទាន់អស់ចិត្តផងដល់ថ្ងៃទៅផ្ទះវិញបាត់ទៀត បដាក់ក៏មិនតបានទៅប្រទេសស្រីក៏មិនតបានទៅ មែនតាអា breakfast លើទឹកនោះក៏មិនទាន់ high tea នោះក៏នៅ កូននេះទៅមិនដាច់ចិត្តពីសៀមរាបសោះនេះឥឡូវបើមិនដាច់ចិត្តទេនៅតែដល់ដាច់ខាងហ្មងចឹង មែនទេម៉ាក់ អឺមែនតែថាកូនឯង call សួរសារាយមើលគេនៅ promotion 40%ទៀតអត់ តែគេយកលេខទូរស័ព្ទពីមកបាត់ហើយទៅមិនមានលេខណាខល សុកចាំតិច នេះគេណា ញ៉ាំខាត អូនេះលេខគេ កូនឯងសាកមើល ហ្នឹងឯងមកសាកខលតា 053 96 22សុខសុខ ខាងជាសារាយនេះតបជំរាបសួរ អាឡូជម្រាបសួរបងខ្ញុំបន្ទប់ check out មុនហ្នឹងបងបន្ទប់313ហ៎បង អូបាទបងបងនេះតែឲ្យកូនជួយបានដែរបង បងអើយខ្ញុំចង់ដឹងអា promotion 40%ហ្នឹងនៅដល់ថ្ងៃណាព្រោះខ្ញុំចង់កម្រងដល់ដាច់ខែបងលេងចង់ទៅស្រុកវិញ បងសម្រាប់ promotion 40%របស់យើងខាងយើងនៅស្ដល់ជួនរហូតដល់ដាច់ខែ5បងបងត្រូវការប្រមាណបន្ទប់ដែរបង ចាំបន្តិចបងចាំបន្តិច យកទៅដដែលមាន ទុក ចាបងយកដដែលតែមកបន្ទប់ដដែលបើសិនជាបន្ទប់ដដែលនៅ available ខ្ញុំយកអាបន្ទប់ហ្នឹងហ្មងហ៎បង បងបាទបងចាំតិចបងបងសុំ check មើលជូនបង OK បងបន្ទប់បងនៅតំណែងបងបងអាចតំណែងនៅបន្ទប់ដដែលបានបង ចាបងចាអញ្ចឹងខ្ញុំទៅវិញណាបងអរគុណច្រើនបង បាទបងចាំអូនរៀបចំទុកជូនបង បងអើយបង បាទបាទ និយាយថាបងឯងជួយបកទៅតាសរាយហ្នឹងទៅវិញបានហើយព្រោះដោយសារកម្រងខែហ្នឹងលេងទៅស្រុកឯងនៅសៀមរាបពេញឲ្យដល់ដាច់ខែប្រហើយ ទៅក៏តែស្រ័យរីសតស្មាមិញ ហ្នឹងហើយហ្នឹងហើយបង OK យេ សប្បាយចិត្តម្នាក់ម្នាក់